អូនបើសិនជាអូនឆ្នៃម៉ូតឈុតអាពាហ៍ពិពាហ៍ហើយតោះយើងទៅលោមួយគ្នាទៅព្រោះអីបងមើលឃើញថាអនាគតកូនរបស់បងគឺជាអូនបាយរឿងនេះអញគួតមែនតើណៃគេណាទៅលងស្លាញ់អញឬហើយឲ្យម៉ូតដែលអញឆ្នៃលើកដំបូងឲ្យគេនឹងអញដកគេប្រកាសជាឲ្យតារាម៉ូដែលដែលស្អាតស្អាតស្លៀកអីអូយចំកាត់ចំកាត់ចំកាត់បងនិយាយមែនណាបងគិតថាគ្មានអ្នកណាសមជាងអូនទេសម្រាប់ឈុតអាពាហ៍ពិពាហ៍ព្រោះថាមានអូនគឺមានបងយើងជាគូជាមួយគ្នានោះអីបាយរឿងអើយអញជួតមែនតើមែនណាអ្នកហើយមកអញគិតតែពីគេសម័យជិងគេរហូតចំអូញ៉ាំសតៃឡើងញ៉ាំឡើងញ៉ាំឡើងញ៉ាំឡើងអញមិនអាចលងស្រឡាញ់អាប៉ៈរោគចិត្តហើយព្រះនារីនឹងបានទេទោះបីជានៅលើលោកហ្នឹងណាមានតែគេក៏ដោយឯងត្រូវតែធ្វើកំមុំចាស់ឬក៏ចូលស្រាក់មកទីវាល្អជាងបញ្ញាស្នេហ៍បញ្ញាបេះដូងសាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពីម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន